កូនខំរៀននេះធំឡើងអញ្ចឹងហើយជួយតែពេលបានប្តីបានប្តីនៅធ្វើការធំមែនអត់ទេរបៀបរបៀបគ្នាហ្នឹង ហេអ៊ីថៃហ្នឹង ខ្ញុំគាត់ឧទាហរណ៍កូនខ្ញុំមើលទេ អាហើយយកជីវិតខ្ញុំទៅឧទាហរណ៍ឲ្យកូនមើលអញ្ចឹង ឃើញទេលទ្ធផលរឿងញៀនអញ្ចឹងខូចអនាគតមនុស្សមួយបាត់ទៅនេះ អាយប៉ែនេះស្កៅទេ កូនឯងឃើញទេលេស្គាល់ចាស់ស្គាល់តុកមកហើយនឹងមកមានកបិតវាសម្លាប់យើងចោលទៅស្អីគ្រឿងញៀនហ្នឹងហើយកូនសង្ឃឹមចៅលើប្តីអាហ្នឹងលើទីដង្ហើមគេដោអីហ្នឹងវ័យពុំពេញរៀនសូត្រទៅមកដល់អូទេអូបន្លាយតាមផ្សារអញ្ចឹង បាក់ឡានឲ្យមេខ្ញុំ កូនឯងឃើញអត់ការងារដើរកម្លាំងចឹងហើយតើអត់កម្លាំងចប់ហើយអត់ដូចចំណេះដឹងទេ អេបីឆ្នាំគេមុខដូចឆ្មាអងអេយាយបីសាច់នេះ អូចែចែមើលខ្ទឹមសខ្ទឹមក្រហម1គីឡូចែនេះល្អល្អណាចែយកយក1គីឡូបោះលុយបោះអង្គការចែអើយនេះនោះឡើងល្អល្អណាខ្ញុំទូថ្លៃឲ្យចែ កូនឃើញអត់ ថៃម៉ាក់ ហ៎ ចាំមកឲ្យកូនខំប្រឹងរៀនហ្នឹងកូនខំរៀននេះធំឡើងចឹងលក់ដូរក្រោមហាត់ខែខ្វេខ្លាក់ហើយជួយឲ្យក្តៅអត់ ក្តៅ ចឹងធ្វើខំរៀនប្រឹងប្រែងរៀនសូត្រពេលដែលធំឡើងយើងមានចំណេះដឹងធ្វើការក្នុងសិទ្ធិជាប្រាក់ខែពាន់ពាន់កូនឯងចង់បានអត់ ចង់ ហើយជួយតែពេលបានប្តីបានប្តីនៅធ្វើការធំមែនអត់ទេរបៀបរបៀបគ្នាហ្នឹង ហេអ៊ីថៃហ្នឹង ខ្ញុំគាត់ឧទាហរណ៍កូនខ្ញុំមើលទេ អាហើយយកជីវិតខ្ញុំទៅឧទាហរណ៍ឲ្យកូនមើលអញ្ចឹង ខ្ញុំឲ្យកូនខ្ញុំឃើញជីវិតពិតជាក់ស្ដែងចឹងចឹង អេ មកពីអីមកទៅអត់ខំរៀនអញ្ចឹងមកមកឲ្យកូនខំរៀនហ្នឹង អេថៃហ្នឹងខំរៀនមិនខំរៀនស្អីចែងចិត្តតែនិយាយមកចែងមិនលើកូនរៀនឲ្យរៀនទៅអ្នកខ្លះគេមានតាមជីវភាពគ្រួសារគេដែរបើគេអត់ឲ្យគេរៀនខ្ពស់ល្មិច ចាំខ្ញុំឲ្យកូនខ្ញុំខំរៀនហ្នឹង អត់ទៅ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 ឆ្ងាយទៅទៅរៀនណារៀនទៅ អត់ទទួលស្គាល់ការពិតទេណា ហេការប៉ិនមិនការប៉ិនស្អីទៅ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  ខ្ញុំចង់ឲ្យកូនខ្ញុំឃើញជីវិតតែពិបាកចឹង ហាជីវិតអីទៅទៅចែងរស់តាមជីវិតចែងទៅជីវិតខ្ញុំគេរស់តាមជីវិតខ្ញុំទៅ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 បាត់ទៅអ្នកមានមកពីណាហ្នឹងហ៎ ឃើញទេដែរកូនឯងឃើញទេចឹងមកម៉ាក់ចង់ឲ្យកូនឯងមកសារជាមួយម៉ាក់ហ្នឹងណាឃើញពីជីវិតពិតជាក់ស្ដែងទាំងអស់ហើយនេះម៉ាក់តែតែបដៅកូនឯងថាម៉េចពេលធំឡើងកុំចង់សាកកុំចង់ដឹងកុំចង់លឺស្រាលបែងជាពិសេសគ្រឿងញៀនឃើញទេលទ្ធផលគ្រឿងញៀនចឹងខូចអនាគតមនុស្សមួយបាត់ទៅនេះ អាយប៉ែនេះស្កៅទេ កូនឯងឃើញទេលេស្គាល់ចាស់ស្គាល់តុកមកហើយជេរម៉ាក់ទៀតលេស្គាល់មនុស្សហើយពិសេសអីពិសេសគ្រឿងញៀន យប៉ែនេះគ្រឿងញៀនគ្រឿងញៀនយប៉ែឯងស្កៅមែន នឹងមកមានកបិតវាសម្លាប់យើងចោលទៅស្អីគ្រឿងញៀនហ្នឹងហើយ ចាក់មិនមានយប៉ែនេះស្កៅទេ ហេហេឯងថៃហ្នឹងមកថាគេញៀនឆ្នាំញៀនអីពេញហ្នឹងចឹង ព្រោះវាញៀនឆ្នាំអី ហេគាត់ហត់គាត់ពិបាកអូបន្លែក្នុងផ្សារហ្នឹងតែគាត់ចាំកូន4 5នាក់នៅផ្ទះហ៎ហេអីនេះថៃហ្នឹងអ្នកមានមកពីណា មកពីណាក៏ដោយដឹងត្រឹមអញមាន ហេមកពីណាទៅហ្នឹងវិញទៅដាក់ប្រធានជីហ្នឹងឥឡូវទៅហេអ្នកមានឈួតឈួតអញ្ចឹង ទិញអីហ្នឹង ទិញពងទាចែ ធ្វើអីដល់អីដល់ថ្ងៃហ្នឹង អូខ្ញុំនៅផ្ទះមើលកូនចែ ជប់ប្តី ដែលខ្ញុំធ្វើការ អញ្ចឹងដូចចៅលឺប្តី ចែលើប្តីមិនចែ អាហ្នឹងចៅលឺប្តី ខ្ញុំនៅផ្ទះមើលកូនកូនចៃប្តីខ្ញុំធ្វើការនឹងឲ្យចែកគ្នារកស៊ីចែ ឃើញអត់ដូចម៉ាក់ប្រាប់ខ្លួនឯងអញ្ចឹងម៉ាក់តែតែបដៅខ្លួនឯងថាម៉េចកូនសង្ឃឹមចៅលឺប្តីអាហ្នឹងដូចទីដង្ហើមគេដោអីហ្នឹង អេចែមិនបានមកយកជីវិតខ្ញុំប្រៀបធៀបចឹង ខ្ញុំឧទាហរណ៍ឲ្យកូនខ្ញុំមើល អេឧទាហរណ៍ឧទាហរណ៍ណាកុំយកជីវិតខ្ញុំទៅឧទាហរណ៍ ខ្ញុំចង់ឲ្យកូនខ្ញុំឃើញជីវិតពិតជាក់ស្ដែងអញ្ចឹង អេជាក់ស្ដែងជាក់ស្ដែងយកអ្នកណាប្រៀបធៀបប្រៀបធៀបទៅកុំយកជីវិតខ្ញុំប្រៀបធៀបទៅអ្នកមានអីឈួតឈួតចឹងចាញ់ណាអីចែមើលឃើញណាអ្នកមានអីឡប់ឡប់ចឹង ខ្លួនឯងឃើញអត់នឹងគេថាល្ងង អីពងទៀត អូនធប់មកនេះខ្លួនឯងឃើញអត់វ័យពុំពេញរៀនសូត្រមកដល់អូទេអូបន្លាយតាមផ្សារអញ្ចឹងហើយខ្លួនឯងនេះម៉ាក់មានលុយរៀនហើយហើយខំប្រឹងរៀនកុំឲ្យវាទៅលើវាអញ្ចឹងនេះ អេអីមិនបានប្រៀបធៀបជីវិតគេគ្រប់គ្នាចឹង ថាវាទៅ អូនទៅអូនទៅចេះតែមានហ្មង អូនកាហ្វេខ្ញុំបាននៅអ៊ីទេបានចូលមើលមុខខ្ញុំអញ្ចឹង ធ្វើការងារវាជួយខ្មៅអញ្ចឹង ខ្ញុំគេ ហ្នឹង ខ្ញុំបាក់ឡានឲ្យគេ បាក់ឡាយទេ បាក់ឡានឲ្យមេខ្ញុំ ស៊ីប្រាក់ខែហ៎ អាហ្នឹងប្រាក់ខែ អូគេទៅណាតាមគេអញ្ចឹងទៅ គាត់ទៅណាទៅតាមគាត់ ខ្លួនឯងឃើញអត់ការងារដើរកម្លាំងចឹងហើយតើអត់កម្លាំងចប់ហើយអត់ដូចចំណេះដឹងទេ អា យើងមានចំណេះដឹងយើងប្រើការបានរហូតដូចពូនេះ ការងារប្រើកម្លាំងនិស្សិតអីនិស្សិតអត់ចំណេះដឹង អេអីថៃហ្នឹង ខ្ញុំឧទាហរណ៍កូនខ្ញុំមើល អើយកជីវិតខ្ញុំទៅឧទាហរណ៍កូននេះឯងមើលចឹង ឧទាហរណ៍ជីវិតពិតជាស្ដែងចឹង ទៅយកជីវិតអ្នកណាយកទៅទៅមកយកជីវិតខ្ញុំទៅឧទាហរណ៍គេចឹងតែមានចេះដឹងមកពីខាងណាហ្នឹង អត់ស្គាល់ការពិត អីការពិតទេមកដល់ព្រៀបធៀបជីវិតគេឲ្យកូននេះឯងមើលផ្ទាល់ផ្ទាល់ចឹងនោះទៅយកជីវិតគេនោះតែដុកទ័រទៅទៅប្រាប់គេទៅអីបែកឆ្នាំគេមុខដូចឆ្មាអងអីយាយបីសាច់នេះ ឃើញមែនបង មកចូលពិចារណាឧទាហរណ៍ជីវិតខ្ញុំឲ្យកូនគាត់មើលស្អីណាប្រើកម្លាំងប្រើចំណេះដឹងណានោះឲ្យកូនប្រឹងរៀននោះ ហើយខ្ញុំចឹងដែរតើ ហ្នឹងឯងថៃដែរ ឈប់ពិចារណាខ្ញុំថាលុះហាក្តៅបែកញើបែកអីនេះ ហើយខ្ញុំក៏អញ្ចឹងដែរមកពិចារណាខ្ញុំឯណាស្អីខ្ញុំដេកស៊ីកម្លាំងញើសឈាមប្តី អូយាយមកពីខាងណាបែកទេ ដែរ តែតែ ទេមិនដែរ ធ្លាប់ឃើញមកហ្វាហ្នឹងណា មិនដែរឃើញដែរ អោខ្ញុំទៅចម្លែកដែរហ្នឹង ខ្ញុំឃើញលើកទី1នេះ មានពេលចង់បែក អូដឹងអ្នកមានប្រភេទអីទេណា អាណិតតកូននោះ ហ្នឹងហើយ មិញនេះឯងដែរ ចា ថាអីថាគេឯងអីគេ ហើយខ្ញុំដេកស៊ីកម្លាំងញើសឈាមប្តី អូមកបានសម្ភារឯងទៀត សម្ភារខ្ញុំ មកចូលសម្ភារខ្ញុំដែរ ហ្នឹងហើយថាប្តីលែងក្បាលទៅខ្ញុំដឹងតែងាប់ហ្មងថា អូ ខ្ញុំចឹង ឯងឥឡូវឈប់ធ្វើការចុង អូខ្ញុំឈប់ឯងបងខ្ញុំកូនខ្ចី អូឯងកូនចៃបានខែហើយក ូនខ្ញុំចិត្តពីរខូបទេបង អូចិត្តពីរគូហើយ ចាតែមានអ្នកមើលកូនអញ្ចឹងប៉ាវាខ្ញុំឈប់មើលកូនអញ្ចឹងណា អើភ្លេចភ្លេចគេកូនចិត្តពីរគូទៀតហើយ ចា អេមើលរៀងគេ ទេបង អានេះនៅកំមុំមានមាននេះអាយមុនមិនរៀងចឹងទេ ខ្ញុំមុន75គីឡូ ឥឡូវហ្នឹងបាន ឥឡូវសល់65 អានេះឲ្យឡើងបានហើយ អូមិនដឹងទេបងទៅដឹងតែឡើងរហូតនេះ ឲ្យឡើងទៅមិនដែរទ្រូខ្លួនអត់ អត់ហ្នឹងហើយ ហើយមិនសួរនេះអានេះឲ្យប្រើ skinny មែនទេ ស្បាត់បងប្រាស្គីនីមែនតើហ្នឹងហើយ ពេលឲ្យស្រកទៅមិនដែរ ពេលស្រកទៅវាស្រួលខ្លួន ខ្លួន អត់ ខ្លួនលែង ហត់ លើកឡើងលែងហត់ដូចមុនណា ចា លែងប្រឈមជំងឺផ្សេងៗឯងធាត់មិនស្រួលទេធាត់ឯងប្រឈមជំងឺផ្សេងៗទៅអត់អានេះឲ្យហ៊ានស្បត់អត់ ខ្ញុំប្រាស្គីនីមែនបងស្បាត់ ម៉ែមកទិញពីអញ